ហើយបងបោះបើ ចក្រមត្រៀម បើខាំត្រៀម អូញញ៉ៃទៅហ្នឹង ត្រៀម បាទ បើច្រើនពេក ពិសេសទី3 ទឹកទី1 ដល់ពេលក្មួយបោះបឺតសង្ឃឹមនឹងជញ្ជក់សង្ឃឹម បាទតកបឺត បាទតបបាត់មុខពីសងវានេះហើយ បឺតខាំហ្នឹងថាវើនឹងវិញផងដែរ តែនៅពេលខាងមុខអត់ទាន់ច្បាស់ទេ បាទ កំពុងតែសម្រក់គីឡូ ខាំនៅជប៉ុនណា បាទ អេខ្លាំង បាទ ហើយចាំមើលក្មួយមើល បាទ ក្មួយនេះហើយ ក្មួយបឺតខាំគឺបឺតសង្ឃឹម អាវាយល្អដែរ រៀងក៏ស្អាតដែរ បាទ មុខដូចពូចឹង បាទ ច្រឡំស្មានថាបងឲ្យបងនេះឆ្វេងរបស់បឺតសង្ឃឹម បាទ ក្នុងប្រភេទទម្ងន់6 បាទ 54 បាទ 54គីឡូក្រាម ការប្រកួតគឺទី3 គឺពិសេសនេះ បង្គោលក្រហមកីឡាករចៅជ័យខ្ចី បាទ ជ័យខ្ចីហ្នឹងគឺថាពិបាកបកណា បាទ ពិបាកទីចុកណា មកជ័យខ្ចីហ្នឹង មកជ័យទុំស្រួលបក បាទ ជ័យខ្ចីហ្នឹងបានលោកមួយប្រហុកអីទេ បាទ បើយកទៅធ្វើម្ហូបក៏បាន បើថាតែញ៉ាំទាំងឆៅចឹងអត់បានទេ ជ័យខ្ចី អូ ពិបាកបក អាប៉ះជាមួយនឹងបើសង្ឃឹមថ្ងៃនេះ បាទ ប្រឡូកប្រឡាក់គ្នាមើលយ៉ាងម៉េចដែរ តាមមួយជ័យខ្ចីជង្គង់ឆ្វេង រួចបោកមួយសងវាទៅមើលជាមួយនឹងបើសង្ឃឹម បាទ លោកទេពស៊ីបថាញ៉ាំកណ្ដាលតទៀត បាទ យ៉ាងណាក៏ដោយ អរគុណដល់ក្រុមហ៊ុនស្ទើរយ៉ាងហេង ដល់ទប់លទ្ធផលសំណង់ដែលមានគុណភាពខ្ពស់ មានដូចជាស៊ីម៉ងនៅភ្នំ សម្រាប់ការងារកម្រងធំធំ អគារខ្ពស់ខ្ពស់ ស្ពានថ្នល់ បរិលានយន្តហោះជាដើម ស៊ីម៉ងនៅភ្នំរឹងមាំពុះពីការស្មាន រីឯស៊ីម៉ងរូបការឈូកជាប្រភេទស៊ីម៉ងសម្រាប់រៀបឥដ្ឋបូកយ៉ាសាប និងរៀបការ៉ូផងដែរ ដល់ការប្រកួតចលរបស់បឺតសង្ឃឹម ឆ្វេងរបស់បឺតសង្ឃឹម ស្ដាំមួយទៀត ចលឆ្វេងសងរបស់កីឡាករជើងចៅជុចខ្ចី ដល់ចូលឆ្វេងមួយជើងរបស់កីឡាករបឺតសង្ឃឹម ឆ្វេងមួយជើងទៀត ពីរជើងឆ្វេង បាទ សូមជម្រាបជូនថាថ្ងៃអាទិត្យមួយសប្តាហ៍នេះ បាទ ការប្រកួតវេលាម៉ោង6 នៅស្ទូឌីយោស្ទឹងមានជ័យ បាទ ការប្រកួត បាទ ដណ្ដើមខ្សែក្រវ៉ាត់ទឹកប្រាក់5000ដុល្លារ ឈានទៅដល់សប្តាហ៍ទី2 គឺវងណយចាប់ដៃគ្នា បាទ សហការគ្នា ដូចយ៉ាងណាយក3បន្ទុកជាមួយនឹងកីឡាករម៉ឺនសុភា ម៉ឺនសុភាចូលជាមួយនឹងកីឡាករសង្ហាខងណយ ហើយវងណយចូលជាមួយកីឡាករសំថង បាទ ថ្ងៃអាទិត្យ បាទ វាម៉ោង6 បាទ តពីកញ្ចក់ទូរទស្សន៍បាយ័ន អត់ចប់តជង្គង់មួយកាច់មួយទៀត បំបាយដោយលោកអញ្ញាកណ្ដាលលោកទេពស៊ីបថា បន្តតាមចលោឆ្វេងស្ដាំមួយទៀតរបស់កីឡាករចេញចៃ ជើងឆ្វេងសងរបស់សង្ឃឹម បើសង្ឃឹមទាត់ឆ្វេង ទាត់គោផ្លូវចាស់ ជើងក្រោមសងរបស់កីឡាករ ចាប់ទឹកទី1 ចាប់ទឹកទី1 គូពិសេសទី3 ទឹកទី2 គូពិសេសទី3 ទឹកទី2 បង្គោលក្រហមកីឡាករចៅជ័យខ្ចី បង្គោលខៀវបឺតសង្ឃឹម បាទ កុំភ្លេចភ្នំពេញនាំសំណាងពីក្រុមហ៊ុនសេងអង្ហេង អ្នករង្វាន់ច្រើនសន្ធឹកសន្ធាប់ សរុបជាទឹកប្រាក់ដល់ទៅ1000លានរៀល និងរង្វាន់នៅម៉ូតូ Honda Dream ឆ្នាំ2015ជាច្រើនគ្រឿង ងាយងាយគ្រាន់តែលោកអ្នកជាវផលិតផលរបស់ក្រុមហ៊ុនសេងអង្ហេង បាទ ស៊ីម៉ង បាទ រូបភ្នំឬក៏ផ្កាឈូកចំនួន5បាវ និងទទួលបានឆ្នោតមួយសន្លឹក បាទ ក្បឿងត្រាពេជ្រចំនួន50សន្លឹក បាទ ទទួលបានឆ្នោតមួយសន្លឹក វីប្រូ Diamond Rod ត្រាពេជ្រ30សន្លឹក និងទទួលបានឆ្នោតសងសំណាងផងដែរ ដើម្បីមានឱកាសឈ្នះរង្វាន់ច្រើនសន្ធឹកសន្ធាប់របស់ក្រុមហ៊ុនសេងហុងហេង បន្តការប្រកួតទៀត អញ្ញាកដាលលោកទេពស៊ីវត្ថា បើសង្ឃឹមនេះគាត់វាយប្រយ័ត្នណា បាទ ទាត់ឆ្វេង ទាត់សងវិញព្រាម វាយដងខ្លួនកាច់បោកមកក្រោយវិញ បើសង្ឃឹមអ្នកគ្រប់គ្រងតាក់ដៃ ជង្គង់ស្ដាំសង្ឃឹម អាសង្ឃឹមឬមិនសង្ឃឹម បាទ ឈ្មោះតែសង្ឃឹមហើយគឺដឹងថាសង្ឃឹមកុស បាទ អត់ឲ្យធ្វើចឹងទេ បាទ លោកទេពស៊ីវត្ថាប្រមានទៅទី1 បាទ តាក់ឆ្វេងមួយជើង ទាត់ឆ្វេងសង្ឃឹមចលោ វាដងខ្លួនធាក់ឆ្វេងមកដៃស្ដាំ ម៉ាត់ពីបង្គោលខៀវកែងឆ្វេងបើសង្ឃឹមជង្គង់ស្ដាំ អោបអោបលោកអោបអត់មានធ្វើអីលោកកញ្ញាកដាបំបែក បាទបើបំបែកបើអោបចូលភ្លឺហ្នឹងមិនទៅ អឺគាត់ឆ្វេងមួយជើង បាទតបសងវិញឆ្វេងម្ដាយសក៏ល្អមែនតើសង្ឃឹម ជង្គង់ឆ្វេង អូហូយបង្គោលស អូយចំកន្លែងគេថាកន្លែងអម៉ាល់តិចហើយ បាទចៅជ័យខ្ចីដាក់មកជង្គង់បាញ់ឲ្យចំកន្លែងសំខាន់ ចាក់ទឹកកកត្រជាក់ស្រេប ពមៀនលើកទី1ទៅលើបង្គោលក្រហមចៅជ័យខ្ចី ហាមវាយប្រដាប់ការពារ បាទបើប្អូនវាយកន្លែងហ្នឹងដដែលគេចាំបាច់ដាក់ការពារណាដឹងលោកកញ្ញាកដា បាទខ្ញុំជ្រុលណាមកជាប់ធ្វើខុស ធាក់ឆ្វេងជ័យខ្ចី ធាក់ស្ដាំ តបឆ្វេងរបស់សង្ឃឹម តបសងវិញជ័យខ្ចី ជ័យខ្ចីជង្គង់ស្ដាំ អោអបលោកកញ្ញាកដាបំបែក ទស្សនិកជនដែលស្នេហាវិស័យកីឡាបាល់ទាត់ កុំភ្លេចថ្ងៃទី12 កម្ពុជាជួបចប់ទឹកទី2 គូវិស័យទី3 ទឹកទី3 បាទគូវិស័យគូទី3 ទឹកទី3ជាបន្ត ចៅជើងខ្ចីក្រហមខៀវបឺតសង្ឃឹម បបជើស្ដាំដល់មែនទែន បបឺតសង្ឃឹមសងវិញរបស់ចៅជើងខ្ចី អោបច្រែងចកែកាច់កកជង្គង់ឆ្វេង បាទញ៉ាកដាលោកទេពស៊ីវថាបបែកចេញសិន បន្តការប្រកួតទៀត យកស្ដាំមួយខំចូលសងវិញរបស់ជើងខ្ចី ជង្គង់ស្ដាំរបស់សង្ឃឹមកែងឆ្វេង ជង្គង់ឆ្វេងសងរបស់កីឡាករបឺតសង្ឃឹម បឺតសង្ឃឹមកាច់មួយឡនសូលជន់ទៅគ្រឹងគ្រឹង តការប្រកួតរកឆ្វេងរបស់បឺតសង្ឃឹមល្អមែនទេ អូយកែងឆ្វេងមកទៅកែងឆ្វេងមិនចូលត្រង់ទេម្ដងមកបឺតសង្ឃឹម អូយបោមួយទៀត បាទលេងទំហឹងកំណាំងមនុស្សចាស់ហើយ បន្តទៀតអរគុណដល់សេងហេងនាំចូលនៅផលិតផលសំណាងដែលមានគុណភាពខ្ពស់មកពីបរទេស មានដូចជាស៊ីម៉ងរំភ្នំ ស៊ីម៉ងរំកែឈូក និងផលិតផលរបូត្រាពេជ្រ សង្គមមួយរបស់បឺតសង្ឃឹម អរគុណដល់ម៉ាស៊ីនម៉ាស៊ុតតូតូកម្លាំងខ្លាំងស៊ីប្រេងតិច ផលិតផលមកពីប្រទេសជប៉ុន សន្សំសំចៃលោកអ្នក ពិសេសគឺអស់ក្តីកង្វល់មានការជួសជុលជូនរយៈពេល1ឆ្នាំ ឆ្វេងរបស់បឺតសង្ឃឹម អូជង្គង់ឆ្វេងកែស្ដាំចូលបុករបស់កីឡាករចៅតិចជ័យ ជង្គង់ឆ្វេងសងស្ដាំបោកមួយទៀត អញ្ញាកណាបំបែក តការប្រកួតទឹកទី3 ពាក់កណ្ដាលផ្លូវដើរចូលជិតជ័យ ជិតជ័យលំឆ្វេងតតឆ្វេងផុតរបស់សង្ឃឹម បាត់ឆ្វេងចូល អញ្ញាចូលមកជើងឆ្វេងទៀត ឆ្វេងសងបុកចូលកណោបុកច្រាំងមួយមើលរបស់បឺតសង្ឃឹម មិនកណោទេ មិនចូលជាកំប៉ាល់ហើយ បាទកំប៉ាល់ចុះផែ បាទឆ្វេងសងវិញរបស់ជ័យជ័យ អត់ជ័យទុំ បាទមិនជ័យទុំទេបឺតសង្ឃឹម មើលមើលមានកីឡាកររូណាដាក់ចៅជ័យទុំទេ ឲ្យចៅជ័យទុំបកស៊ីតែហ្មង ចលោចលោជើងឆ្វេងចលោសងស្ដាំតតយកស្ដាំតតសងមកតាមចូលសង អត់មានទៅមានមក យកឆ្វេងរបស់អាហឹមអោបជាប់ភ្លេចកកជាប់ក្លេឡាំតកងស្ដាំមួយឡាំស្ដាំសងកាច់បាំងមួយពីលើបលសង្ឃឹមឡើងជីកដបង បាទតការប្រកួតទៀត តការប្រកួតស្ដាំចូលស្ដាំដូចគ្នាថាចលោឆ្វេងតតជើងចំល្អមែនទេ បាទគេហៅថាឆ្លាតភាពវៃឆ្លាត បាទកិច្ចផឹកតតកាប់សងយើងមកចំណេញ បាទបើសង្ឃឹមចិត្តចប់ហើយ ប្រហែលវិនាទីចុងក្រោយនៃការប្រកួត បោះស្ដាំផតទឹកទី3 ចប់ទឹកទី3 ចប់ទឹកទី3ទៅហើយ គូពិសេសទី3 ទឹកទី4 បាទទស្សនិកជនយើងឈានដល់ការប្រកួតគូពិសេសទី3 ទឹកទី4ហើយ ក្រហមចៅជ័យខ្ចី បង្គោលខៀវគេថាបើសង្ឃឹម អរគុណដល់ម៉ាស៊ីនម៉ាស៊ូតតូតូ ម៉ាស៊ីនម៉ាស៊ូតជប៉ុនស៊ីប្រេងតិច ប្រាធនអស់កង្វល់ បាទធានាជួយចូលជូនលោកអ្នកមួយឆ្នាំ ស្ដាំម្ដាយជ័យខ្ចី ថែមម្ដាយស្ដាំរុះកែងតបឆ្វេងរបស់សង្ឃឹម សង្ឃឹមចាប់ជាប់រុញចោលបាទបន្តទៀតទាត់ជើងក្រោមមួយបបល់មកជុំខុសទាត់ឆ្វេងរបស់ជ័យខ្ចីជង្គង់ឆ្វេងសង្ឃឹមថែមស្ដាំមកជង្គង់ទៀតជង្គង់ឆ្វេងសង្ឃឹមជង្គង់ឆ្វេងជង្គង់របស់ជ័យខ្ចីជង្គង់សង្ឃឹមជង្គង់ជ័យខ្ចីបាទដូរជង្គង់គ្នាបាទបំបាយដល់លោកទេពស៊ីបថាទាត់ជើងក្រោមកាប់ចានមួយរបស់ជ័យខ្ចីតោះជង្គង់ជាប់ឡើងជង្គង់ពីកីឡាករបង្គោលខៀវបាទលីដងលោកអាញាកដាពមៀនបាទពិបាកស៊ីគ្នាមែនទែនកីឡាករទាំងពីរទាត់ឆ្វេងទាត់ចលោមកជើងស្ដាំរបស់អង្គខៀវសង្ឃឹមទាត់ឆ្វេងទាត់ឆ្វេងរបស់ជ័យខ្ចីជង្គង់ឆ្វេងសង្ឃឹមជង្គង់ឆ្វេងជង្គង់សងវិញបាទទឹកទី4នេះប្រើជង្គង់សុតជង្គង់ឆ្វេងលោកទេពជីវដ្ឋានបបាយលេខព្រឹត្តិការណ៍ថ្ងៃអាទិត្យចុងសប្តាហ៍នេះវងណយជួបជាមួយនឹងសំសានសសំពងបាទជើងខ្លាំងដែលគ្រប់គ្រងខ្សែក្រវ៉ាត់3ស្ថាប័ននៅក្នុងទីក្រុងបាងកកប្រទេសថៃហើយកីឡាករធីលេកពិថាក់មិនទៅមែនធីលេកពិថាក់ទេសិង្ហាថងណយជួបជាមួយម៉ឺនកាពីបាទស្ដាំម្ដាយរបស់បង្គោលក្រហមទាត់គេដួលខ្លួនឯងជ័យខ្ចីទាត់ឆ្វេងមួយជើងសង្ឃឹមទាត់ឆ្វេងមួយទៀតទាត់ស្ដាំទាត់ឆ្វេងមួយជើងរបស់បូតចប់ទឹកទី4គូវិសេសទី3ទឹកទី5ដែលជាទឹកដាច់ព្រាត់បាទទឹកចុងក្រោយទៅហើយសម្រាប់កីឡាករចៅជ័យខ្ចីជាមួយនឹងកីឡាករបឺតសង្ឃឹមគូទី3ទឹកចុងក្រោយទៅហើយចាំមើលការប្រកួតទៅជាយ៉ាងណាប្រិយមិត្តទស្សនិកជនយើងក៏កំពុងតែតាមដានទស្សនាការដើរផ្ទាល់ដែរបងប្អូនយើងបាទជនជាតិបរទេសមិនដឹងគាត់មកពីខាងប្រទេសបារាំងឬក៏អេស្ប៉ាញទេបាទចូលរួមការប្រកួតជង្គង់ស្ដាំចូលរបស់បឺតសង្ឃឹមជង្គង់ឆ្វេងអញ្ញាកដាទេពស៊ីវថាបបែកបន្តការប្រកួតទៀតដើរចូលដេកខ្ចីឆ្វេងស្ដាំដូចគ្នាតបជើងក្រោមរុញទុកសងវៀនអរគុណដល់ក្រុមហ៊ុនពេងហេងនាំចូលផលិតផលសំណង់ពីបរទេសដែលមានគុណភាពខ្ពស់ដូចជាស៊ីម៉ងភ្នំស៊ីម៉ងផ្កាឈូកជាមួយនឹងផលិតផលដំបូលត្រាពេជ្រដែលជាជម្រើសទី1របស់លោកអ្នកអរគុណដល់ម៉ាស៊ីនម៉ូតូតូកម្លាំងខ្លាំងស៊ីប្រេងតិចផលិតផលមកពីប្រទេសជប៉ុនជង្គង់របស់កីឡាករជ័យខ្ចីកាច់មួយរបស់ជ័យខ្ចីសង្ឃឹមជង្គង់ឆ្វេងតោះជាប់បញ្ញាកណ្ដាលបំបែកការប្រកួតបន្តទៀតបាទដូចជាថនថយកម្លាំងបន្តិចហើយសម្រាប់កីឡាករទាំងពីរបាទ5ទឹកពេញដែរ4ទឹកពេញនេះគេថាវាយជោគជាំឥឡូវជិះដល់ទឹកទី5ទៅបង្ហើយទៀតហេឡូចាស្ដាំមួយដល់ចូលជ័យខ្ចីគាត់ឆ្វេងរបស់ចៅជ័យខ្ចីស្ដាំម៉ាត់ចូលទាត់ឆ្វេងសងរបស់សង្ឃឹមសុកឆ្វេងទៀតស្ដាំចូលថែមអោបជាប់ទៅហើយជង្គង់ស្ដាំចូលឆ្វេងសងស្ដាំថែមមួយទៀតរុញច្រានបោកទាំងពីរបាទបន្ទាប់ចាប់គោលនេះទៅយើងឈានដល់ការប្រកួតរវាងកីឡាករមនព្រម៉ានជាមួយនឹងច័ន្ទចម្រើនតមន្ទីទឹកទី5ទឹកចុងក្រោយអោបជង្គង់ស្ដាំចូលរបស់សង្ឃឹមរុញបុកសងវៀនបន្ត បន្តការប្រកួតដល់ចូលជ័យជ័យក៏ចូលចលោជើងក្រោមចលោតឆ្វេងជង្គង់សងស្ដាំរបស់សង្ឃឹមអោជាប់គ្រាជង្គង់ស្ដាំឆ្វេងឆ្វេងរបស់សង្ឃឹមញ៉ាំកណ្ដាលរុញបបាយទាំងពីរតែម្ដងតប្រមាណវិនាទីចុងក្រោយបន្តទៀតបាក់គុំមួយតាមចូលជ័យតឆ្វេងរបស់សង្ឃឹមកងឆ្វេងឆ្វេងទៀតធាក់ឆ្វេងទៀតតាមចូលរបស់ជ័យវិញសងឲ្យយកផ្លាប់ឬសុទ្ធតែផ្លាប់ចប់ទឹកទី5ចប់ទឹកទី5មិនថាល្អមើលទេតែគ្រាន់ថាវាយអញ្ចឹងមិនថាដឹងសមត្ថភាពកីឡាករតែម្ដងហើយเราចាំស្ដាប់លទ្ធផលការប្រកួតបង្គោលក្រហមបង្គោលខៀវបើតសង្ឃឹមឈ្នះបង្គោលក្រហមដោយពិន្ទុបាទបង្គោលខៀវបើតសង្ឃឹមឈ្នះពិន្ទុកីឡាករចៅជិតខ្ចី។